បាទសង្គ្រប់នឹងជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះសូមចែករំលែកបទពិសោធន៍មួយទៀតតាក់ទងទៅនឹងការរត់ប្រាំងម៉ូតូណាបាទអញ្ចឹងនេះគឺជាម៉ូតូ Zoom X ជាប្រភេទម៉ូតូអូតូរបស់ក្រុមហ៊ុន Honda អូខេអញ្ចឹងថ្ងៃនេះខ្ញុំចែករំលែកបទពិសោធន៍មួយតាក់ទងការរត់ប្រាំងអញ្ចឹងបងប្អូនឃើញគឺប្រាំងស្បែកខាងក្រោយណាវារៀងហៅថាជាអញ្ចឹងពេលដែលយើងចាប់ទៅនេះគឺវាអត់ស៊ីទេដោយសារតែយើងចាប់ត្រូវការចាប់ឲ្យអប់ខ្លាំងអញ្ចឹងគឺវាអត់ស៊ីទេអញ្ចឹងខ្ញុំចង់ចែករំលែកថាយើងរត់យ៉ាងណាដើម្បីឲ្យវាតាមស្រួលចាប់វិញណាឲ្យចាប់តែប៉ុណ្្នេះអីចឹងវាស៊ីចឹងទៅបាទគឺចង់ឲ្យបងប្អូននឹងរៀនរឹតតែខ្លួនឯងដែរមិនចាំបាច់ទៅរកជាងទេអូខេអញ្ចឹងយើងចាប់រាមអស់គ្នាអូខេនេះគឺជាកន្លែងប្រាំងរបស់ Zoomer ដែលពេលដែលយើងចាប់ទៅគឺវារៀងឆ្ងាយណាអញ្ចឹងយើងធ្វើម៉េចដើម្បីរឹតបន្តឹងវាវិញគឺវាងាយទេអញ្ចឹងសូមបងប្អូនតាមដានជាមួយខ្ញុំបាទដូចតទៅបាទអញ្ចឹងដំបូងឡើយគឺយើងច្បាច់ណាបាទយើងរុញអាប្រាំងទៅមុខសិនបន្ទាប់ពីរុញហើយយើងបន្ធូរយើងតេនេះមកពីបងប្អូនឃើញសល់ហ៎បាទអញ្ចឹងបងប្អូនរត់បញ្ចោមកបាទចង់ឲ្យវាចាប់ស៊ីគឺបងប្អូនរត់ទៅខាងស្ដាំទៅបាទរត់តែប៉ុណ្្នឹងទៅបាទអញ្ចឹងយើងសាកចាប់ប្រាំងមើលថាតើវាមិនទៅហើយបាទនេះគឺបានគាត់បើវិញហើយបាទអញ្ចឹងឲ្យយើងរត់ថែមពីទៀតទៅដើម្បីឲ្យវាកាន់ស្រួលបាទអូខេយើងថែមតិចទៀតទៅបាទអូខេប៉ុណ្នេះចុះអូខេអញ្ចឹងយើងទៅសាកចាប់ប្រាំងអ្នកអស់គ្នាបាទអូខេគឺស្រួលវិញហើយគឺចាប់តែបន្តិចទេគឺវាអាប់តែម្ដងអូខេសូមអរគុណចំពោះការទស្សនាវីដេអូមួយនេះហើយវីដេអូនេះសូមបញ្ចប់តាមតែប៉ុណ្្នេះហើយហើយបើសិនជាពេញចិត្តហើយនឹងចង់បាននៅបទពិសោធន៍ច្រើនតទៅនឹងម៉ូតូគ្រប់ប្រភេទសូមបងប្អូនជួយចុច Like និងចុច Subscribe Channel ខ្ញុំបាទផងអរគុណច្រើន